ញបងប្អូនចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរសង្គ្រាន្តប្រៃវែងចូលរួមលេងល្បែងប្រជាប្រិយចោឈូងទាញព្រ័ត្រស្រង់ព្រះតំបន់ត្រជាក់ចិត្តភូមិខ្មែរដង្ហែក្បួនសង្គ្រាន្តប្រៃវែងប្រដាគុណខ្មែរជាតិនិងអន្តរជាតិព្រមទាំងរួមលេងកំសាន្តជាមួយកម្មវិធីតន្ត្រីជាមួយតារាចម្រៀងល្បីៗក្នុងព្រះរាជាណាចក្រកម្ពុជាថ្ងៃ13មេសាដល់16មេសា2019សង្គ្រាន្តប្រៃវែងរួមគ្នាដើម្បីកម្ពុជារុងរឿង។